ស្ដីអ្នកទាំងអស់គ្នាកណៃជួបខ្ញុំក្នុងវីដេអូថ្មីទៀតហើយណាអ្នកទាំងអស់គ្នាមើលនេះនៅយើងមកស្រុកមីនេះវីយើងមីក្រេគ្រឿងផ្សំយើងមាននេះមីម្ទេសអគីសិតអ្នកទាំងអស់គ្នាសិតនេះល្អមែនទែនហល់ដកប្រហិតហើយនឹងស្បៃវិញផ្សំយើងលើកឌីជេងស្ករទឹកត្រីតោះយើងធ្វើទាំងអស់គ្នាអ្នកទាំងអស់គ្នាចាក់ទឹកចូលអានហើយទាំងអស់គ្នាមីយើងអញ្ចឹងយើងលើកដាក់ថាញ៉ាំទាំងអស់គ្នាវ៉ាវតំណងមែនទេនេះនេះមីយើងទាំងអស់គ្នាវ៉ាវអូយតំណងមែនទេអូឈ្ងុយមែនទែនគួរចង់ញ៉ាំទាំងអស់គ្នាមើលទឹកវ៉ាវណែមើលទឹកក៏ដោយនេះភ្លក់ទឹកមើលសិនអូឆ្ងាញ់មែនជិតមែនទេ
Wow, hello Bucky. Wow. Khả năng thằng ngọc nha, có một cái vật căn với thằng ngọc nha. Chân kịp lý này tất cả mọi người. Bye bye.